อกันดับใดตอดเชิงกราบระบาดมาเตะขมังตอดเชิงกราบระบาดกงเฮกงเฮเนี่ยสระจ่อบาตามขยมดังบ่กงเฮเนี่ยสระจ่อริตินีพนมเปิงโอนปรอบังการระบาดกงสมบูรหัสเลียมระบาดกวาดตัวจะปอนแน่ตอดเชิงกราบปรามตักเลียกนะก้นขมังก้นขมังfrom cambodia เนี่ยញាក់ដៃចាញ់មួយរបស់កុងហៅនេះណែអាយ៉ាកុងហៅថាចុំដៃបងមិនស្រាលចឹងមកពីបងវាយមិនទាន់ធ្ងន់ច្រត់មួយចាញ់របស់ពេជ្រមកទេខ្មាំងកូនសិស្សរបស់លោកគ្រូអាចសំរិទ្ធបាទជំនាញហើយការប្រើកណ្ដាប់ដៃរបស់ពេជ្រមកទេខ្មាំងបាទពីព្រោះលោកគ្រូអាចសំរិទ្ធគាត់គឺជាជំរឿសជាតិផ្នែកសកលបាទអញ្ចឹងជំនាញរបស់គាត់ហើយចំជំនាញហើយឯកុងហៅមកដល់ពេលនេះគ្រូប្រហែលជាចង់10គ្រូហើយបាទគាត់ដើរក្រេបជញ្ជក់ក្បាច់គុណតាមបណ្ដាក្លឹបផ្សេងៗបានច្រើនអញ្ចឹងបច្ចេកទេសក៏មានច្រើនដែរបាទការរៀនមិនខុសទេបាទរៀនកាន់តែច្រើនចំណេះចំណាញកាន់តែច្រើនដូចគ្នាបច្ចុប្បន្នគាត់ហ្វឹកហាត់នៅក្នុងក្លឹបមេសថ្ងោគឺជាកូនសិស្សរបស់លោកគ្រូសេនមុនទេនៅលោកគ្រូបឺតខំនេះណែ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 មួយដៃពេញចូលក្បាលពោះមិនស្រួលប្រហែលទេណាចាប់បាត់អើយជុំគង់ពីខាងក្រោយអូយបាទដើរចូលបាទអស្ចារ្យអីមិនខ្ញុំបានជម្រាបថាជាកូនសិស្សរបស់បឺតខំហើយនឹងលោកគ្រូសេនមុនធេនតាមពិតទៅមេសោះថ្កមានគ្រូតែម្នាក់ទេគឺលោកគ្រូបឺតខំបាទលោកគ្រូសេនមុនធេនគឺជាគ្រូបង្វឹករបស់ក្លឹបប៉ែនកគុណខ្មែរគាត់ជើងក្រោមមួយលោកកញ្ញាក្រាក់ចូលកណ្ដាប់ដៃឯងគង់ហើយដើរចូលបដួលដៃគូឲ្យសន្លប់គឺជាឱកាសរកបន្ទុកបន្ថែមដើម្បីឡើងទៅក្រុងខ្សែក្រវ៉ាត់ IPCC កណ្ដាប់ដៃរង្វង់ប្រច័នដើរចូលពីគង់ហៅច្រត់អីសៃមួយឆក់ដៃចេញបោះជង្គង់វែងរបស់គង់ហៅតែកណ្ដាប់ដៃរបស់មន្តេខ្មាំងទាត់ជើងក្រោមរបស់មន្តេខ្មាំងសងជើងក្រោមមកវិញចូលកណ្ដាប់ដៃគង់ហៅជាយាមចាប់តែមន្តេខ្មាំងមិនឲ្យចាប់ទេភេសជ្ជៈពើកំឡុងវឹកដើរចូលពីគង់ហៅកណ្ដាប់ដៃរបស់ប្រជាជនអើយអូយបាទបើមកទេខ្មាំងថាក្បោចចំត្លោកកងហៅថាអត់ចំទេអូយប្រងវត្តដៃណែមួយអ្វីអ្វី2 3 4 5 6 7 8 9 10ណែចូលខាងឆ្វេង1 2 3នេះណែអូយអូយឆ្ងាញ់ម្លេះនេះបាទជាតិណែប៉ះលោកគ្រូកីឡាករបង្គោលក្រហមគង់ហឺទទួលបានជ័យជំនះ